បាទបងប្អូនបាទថ្ងៃនេះដែរគឺជាថ្ងៃទី3បាទខែ4ឬក៏ខែមេសាបាទជិតដល់ថ្ងៃទៅផ្ទះហើយបាទនៅធ្វើការបានតែ10ថ្ងៃទេគឺជាងទៅផ្ទះហើយនេះគឺភ្ញៀវគាត់កំងអវ៉ាន់ច្រើនខ្លាំងមែនទែនបាទគឺកាន់តែគៀកចូលឆ្នាំខ្មែរកាន់តែច្រើនបាទនេះគឺជាប្រភេទផងច្របាក់អាយ៉ែបាទគឺច្រើនខ្លាំងមែនទែនបាទភ្ញៀវគាត់កំងបន្តបន្ទុយគ្នាតែម្ដងបាទនេះគឺច្រើនខ្លាំងណាស់នេះប្រភេទដុំស្បែកប្រាំងម៉ូតូផ្លូវ20លីបាទនេះគឺប្រភេទស្បែកប្រាំងតូចតែប្រើផ្លូវធំបាទយើងកែឡើងផ្លូវ20លីដោយសារគាត់ចង់បានផ្លូវធំអានេះគឺរួចរាល់មួយជុតហើយបាទគឺយើងត្រៀមដាក់ទៅតាមជើងឡានវីរៈមធម្មតលើហើយនេះគឺជាដៃលេអាយ៉ែបាទគឺយើងកាត់ចុះកន្លងគឺអាយ៉ែបានទេបាទនេះគឺប៉ងច្របាក់អាយ៉ែហើយមានប្រាំងបូមទាំងសងខាងឬមួយក៏ប្រាំងឌីសប្រាំងព្រេងមកវាជន់ស៊ីល្អជាងប្រាំងស្បែកជាងធម្មតាហើយបងប្អូនអាចតាក់ទងតាម Facebook Page បានបាទចង់កំងបងប្អូនអាចតាក់ទងក្នុង chat អានេះប្រភេទសង់ឲ្យយើងធ្វើហើយគឺយើងផ្ញើជូនឲ្យបងប្អូននៅតាមខេត្តបន្តលេខរៀងគ្នាចឹងមកបាទនេះប្រអប់លេខយ៉ាមួយទៅម៉ាស៊ីនខាងមុខអាមួយទៅច្បាក់ប៉ុងខាងក្រោយបាទដាច់ខ្លាំងគេដាច់តាច្បាក់អាយ៉ែទេបាទគឺភ្ញៀវគាត់កំងបន្តកតុយគ្នារហូតបាទនេះប្រភេទម៉ូតូធំ STR បាទគាត់កំងខ្ញុំដាក់ច្បាក់អាយ៉ែមួយឈុតដែរចាំមើលហើយខ្ញុំធ្វើវីដេអូជូនបងបងភាសាទៀតបាទឥឡូវនេះអត់ទាន់ហើយទេតែមករៀបចំសារសាក់ស៊ីចូលទេហើយចំណែកខាងនេះគឺគ្រឿងម៉ូតូអូសលមាបាទគឺច្រើនខ្លាំងអានេះគឺឡើងផ្លូវធំ20លីផ្លូវក្រោយ30លីបាទគឺជុតធំមែនតើបាទនេះគឺឡើងជុតធំគាត់ដឹកធ្ងន់ហើយបងបងណាដែលចង់ធ្វើអាចយកមកដល់ទីតាំងបានគឺនៅផ្លូវផ្សារបេចានផ្លូវ371និងផ្លូវកប់ស្រូវបាទគឺមាន3ទីតាំងមានទទួលជួសជុលរមាក់កែរមាក់គ្រប់ប្រភេទទាំងអស់តែម្ដងបាទហើយយើងមានសិប្បកម្មម៉ាស៊ីនកលឹងឲ្យមកចប់បាទគេមានកលឹងគ្រឿងកលឹងឲ្យមកចប់តែម្ដងយើងធ្វើនៅទីតាំងយើងខ្ញុំតតែម្ដងក៏ដូចជាដុំកង់ដុំអីហ្នឹងបាទនេះម្ដងបងបងឃើញបាទនេះគឺថតចេញពីសាខាផ្លូវ371ម្ដងឃើញហើយទល់មុខផ្សារទំនើបជីម៉ុងបាទមើលតែផ្លាកដឹងហើយបាទខ្ញុំដាក់ផ្លាកបាយឲ្យបងបងមើលបាទគឺនៅលើផ្លូវធំតែម្ដងអរគុណច្រើនជំរាបលា។